បាក់អាងស្តុបទឹកនៅថៃបង្កជាទឹកជំនន់ជន់លិចដីកសិកម្មនិងផ្ទះពលរដ្ឋនេះជាគ្រាដ៏គួរឲ្យរន្ធត់ដែលទំនប់ទឹកមួយបានបាក់ខណៈភ្លៀងធ្លាក់ខ្លាំងបានវាយប្រហារភូមិអេសានប្រទេសថៃដោយជន់លិចផ្ទះពលរដ្ឋនៅជុំវិញនោះទឹកជាច្រើនលានម៉ែត្រគូបបានហូរចេញពីអាងស្តុបទឹកហួយឈៀងខំដែលបានបាក់ក្នុងខេត្តភូមិអេសាននៃមហាសាខាមអញ្ញាធមមូលដ្ឋានបានឲ្យដឹងថាឧបទ្ទវហេតុនេះបានប៉ះពាល់ដល់ដីកសិកម្មចំនួន 10,000 ไร่ក្នុងសង្កាត់ចំនួន4និងបានធ្វើឲ្យមនុស្សម្នាក់បាត់ខ្លួនអភិបាលខេត្តមហាសាខាមលោកវិបុនបាននិយាយកាលពីថ្ងៃពុធទី17ខែកក្កដាថាមានការបាក់ទំនប់ប្រវែង50ម៉ែត្រនៅក្នុងអាងវាត្រូវបានបញ្ជាក់កាលពីថ្ងៃពុធថាទឹកចំនួន5លានម៉ែត្រគូបបានហៀរចេញពីអាងស្តុបទឹកដែលខូចអ្នកស្រុកម្នាក់ជឿជាក់ថាប្រហែល 50% នៃស្រែរបស់ខ្លួនចំនួន7ไร่និងរងការខូចខាតដោយសារទឹកជំនន់រូបគាត់ក៏បានអំពាវនាវឲ្យស្ថាប័នរដ្ឋផ្ដល់សំណងដល់អ្នកភូមិដែលរងផលប៉ះពាល់គម្រោងធារាសាស្ត្រកំពុងធ្វើការជាមួយកាយឡ័យធារាសាស្ត្រភូមិភាគ6ដើម្បីជួសជុលអាងនេះលោករំពឹងថាវានឹងត្រូវចំណាយពេល5ថ្ងៃដើម្បីស្ដារអាងស្តុបទឹកឲ្យដូចដើមវិញលោកវិបុនបានជូនដំណឹងដល់អ្នកស្រុកនៅតំបន់រងគ្រោះតាមរយៈបណ្ដាញទំនាក់ទំនងអំពីស្ថានភាពទឹកជំនន់និងជំលៀសពួកគេទៅកាន់ទីជំរកបណ្ដោះអាសន្នទឹកជំនន់បានបណ្ដាលឲ្យមានការបិទចរាចរណ៍នៅទីតាំងជាច្រើននិងប៉ះពាល់ដល់ផ្ទះជាប្រវត្តិចំនួន9ខ្នងនិងមានប្រជាពលរដ្ឋ30នាក់ត្រូវបានជំលៀសទៅកាន់ជំរកសុវត្ថិភាពទោះជាយ៉ាងណាស្ថានភាពបានប្រសើរឡើងហើយអ្នកស្រុកទាំង30នាក់បានត្រឡប់ទៅផ្ទះវិញចំពោះសំណងសម្រាប់អ្នកដែលរងផលប៉ះពាល់ដោយទឹកជំនន់លោកវិបុននិយាយថាមន្ត្រីមកពីសមាគមកាកបាទក្រហមនៃថៃនិងនាយកដ្ឋានផ្លូវជនបទនឹងផ្ដល់ជំនួយដំបូងដល់ជនរងគ្រោះដោយទឹកជំនន់អាងស្តុបទឹកហួយឈៀងខំមានសមត្ថភាពសរុប 5.8 លានម៉ែត្រគូបកាលពីថ្ងៃច័ន្ទកម្រិតទឹកត្រូវបានកត់ត្រានៅត្រឹម 2.7 លានម៉ែត្រគូបឬប្រហែល 58% នៃសមត្ថភាពផ្ទុកទោះយ៉ាងណាចាប់ពីថ្ងៃអង្គារនេះទឹកជាង3លានម៉ែត្រគូបត្រូវបានបញ្ចូលទៅក្នុងអាងស្តុបទឹកដោយសារតែភ្លៀងធ្លាក់ខ្លាំងអាងស្តុបទឹកឥឡូវនេះត្រូវបានគេប៉ាន់ប្រមាណថានឹងមានទឹកប្រហែល 116% នៃសមត្ថភាពរបស់វាក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុបទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានមកពីសតជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ